ជាទីគ្រប់និងជាទីមេត្រីលោកអ្នកដែលកំពុងតាមដាននៅលើទំព័រ Facebook របស់ខ្ញុំបាទនៃមូលនិធិរយពលមនុស្សធម៌នៅថ្ងៃនេះមូលនិធិរយពលមនុស្សធម៌បានទទួលជំនួយពីសំណាក់លោកយាយអ្នកមីងបងស្រីបងស្រីនៅទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកសម្រាប់មកជួយដល់គ្រួសាររបស់បងប្រុសឧបិច្ចសំណាងគឺភរិយារបស់គាត់ដែលកំពុងតែនៅផ្ទះឋិតនៅបាននឹងយើងចំណុចនេះគឺផ្ទះគាត់នៅជិតសាកណ្ដាលបាទរាជធានីភ្នំពេញហើយថ្ងៃនេះខ្ញុំបានមកជួបជាមួយនឹងគាត់ហើយខ្ញុំនឹងបាទប្រគល់នៅថវិការបស់សប្បុរសជនរបស់យើងបាទជូនទៅដល់គាត់តែម្ដងហើយបងស្រីគឺនៅជាមួយខ្ញុំនេះផ្ទាល់តែម្ដងជំរាបសួរបងបាទអរគុណណាស់បងស្រីនៅថ្ងៃនេះខ្ញុំទទួលបាននៅថវិការពីសំណាក់បងប្អូនសប្បុរសជនរបស់យើងនៅក្រៅប្រទេសសម្រាប់យកមកជួយបងស្រីដែលជាភរិយារបស់លោកអ៊ុកពេជ្រសំណាងដែលកំពុងតែជាប់ពន្ធនាគារយ៉ាងអាចជួយទទួលជាមួយនឹងលោកមីសវណ្ណរាហើយថវិការនេះក៏តាមរយៈបងស្រីដែលជាភរិយារបស់បងមីសវណ្ណរាផងដែរដើម្បីជួយសម្រួលនៅបន្ទុករបស់គាត់ដែលកំពុងតែលំបាកពីព្រោះថាបន្ទាប់ពីបងអ៊ុកពេជ្រសំណាងបានជាប់ពន្ធនាគារទៅគាត់មិនអាចរកអីបានទេបាននៅតែផ្ទះមើលចៅកូនៗគឺដោយសារតែជីវភាពគ្រួសារចម្រាក់បំណុលគេនឹងគឺបានទៅធ្វើជាកម្មករនៅឯប្រទេសថៃអស់ហើយហើយទីទៀតខ្ញុំនឹងឲ្យគាត់រៀបរាប់អំពីជីវិតលំបាករបស់គាត់បាទដែលនៅផ្ទះនេះជាន់ទី4បងប្អូនដោយទស្សនវិជ្ជាបងប្អូនបានឃើញហើយបាទនេះគឺជាកម្មចណ្ដាលឡើងមកបាទហើយគាត់កំពុងតែធ្វើដំណើរបាទជាមួយនឹងចៅបាទក្នុងខណៈដែលគាត់ទៅបាទទទួលខ្ញុំដើម្បីយកមកដល់គេហដ្ឋានរបស់គាត់គេហដ្ឋានរបស់គាត់គឺទស្សនវិជ្ជាបែបនេះឯងបងប្អូនដូចបងប្អូនបានឃើញមិនមានជីវភាពល្អប្រសើរទេគឺមានការខ្វះខាតណាស់ជាងដឹងស្រាប់ហើយបាទកម្រិតជីវភាពរបស់គាត់គ្រាន់តែយើងឃើញនៃទស្សនវិជ្ជានៃគេហដ្ឋានរបស់គាត់គឺអាចឲ្យយើងវិតម្លៃបានថាតើជីវិតរបស់គាត់នោះលំបាកយ៉ាងដូចម្ដេចអញ្ចឹងយើងនឹងជួបជាមួយនឹងបងស្រីដែលជាភរិយាបងអុកពេជ្រសំណាងធ្វើការរៀបរាប់ប្រាប់យើងអំពីការលំបាករបស់គាត់ដូចតទៅចា៎ជំរាបសួរអស់លោកបងប្អូនខ្មែរនៅក្រៅប្រទេសដែលជួយគាំទ្រព្រោះតានាងខ្ញុំមកពេញណាងសប្តាហ៍នេះកំពុងតែជួបការលំបាកមើលចៃដល់តែ3ឪពុកម្ដាយទៅធ្វើកម្មករនៅប្រទេសថៃអស់ហើយខ្ញុំនៅក្នុងបន្ទុកខ្ញុំមានចៃទៅ3ទូទូចហើយឪពុកលោកតានៅជាប់ពន្ធនាគារប្រៃសណខ្ញុំជួបការលំបាកលំបាកខ្លាំងណាស់ពីតលហើយទាំងលំបាកទាំងរងគ្រោះសំបីតាផ្ទះថ្ងៃភ្លៀងមកលិចមកលិចក្រោយខ្ញុំមានសម្បត្តិភាពធ្វើដោយសារខ្ញុំជាប់ចិញ្ចឹមឪពុកនៅជាប់ពុកនៅក្នុងពន្ធនាគារព្រៃសរហើយនឹងចាយចាយនឹងបីសូមបងប្អូនដែលនៅក្រៅនឹងនៅក្រៅប្រទេសដែលជួយគ្រប់គ្រងនិងលើកកម្លាំងចិត្តដល់គ្រួសារនាងខ្ញុំជួយផ្តល់យថាវិការនឹងជួយកម្លាំងចិត្តឲ្យពួកព្រោះសារនាងខ្ញុំបានរួចដល់សប្តាហ៍ផងឥឡូវពួកគាត់កំពុងជួបការលំបាកកាន់ណាស់អត់ទៅអត់ទៅឲ្យខ្ញុំទៅម្ដងម្ដងខ្ញុំរោរួយទម្លាប់តែបានទៅគាត់ទៅតែកូនកូនខ្ញើពីផ្ទះហើយមកបានមកនួយទៅគាត់សូមបងប្អូនខ្មែរជួយគ្រប់គ្រងនិងលើកកម្លាំងចិត្តដល់ពួកខ្ញុំជួយចិញ្ចឹមចៅចៅខ្ញុំផងឲ្យចៅកំព្រាដែលគ្មានឪពុកម្ដាយស្លាប់ចោលខ្ញុំអត់ចង់មានសមត្ថភាពឲ្យចៅទៅរៀនទេដោយសាររៀនបងលុយផងថ្លៃម៉ូតូដុបសពបែបយ៉ាងចាខ្ញុំអរគុណបងប្អូនខ្មែរដែលជួយផ្ដល់កម្លាំងចិត្តដល់សពថ្ងៃចាអរគុណ
បាទលោកនាងបងប្អូនជនរួមជាតិជាទីគោរពនិងជាទីមេត្រីលោកអ្នកបានជ្រាបហើយនៅជីវិតដ៏សែនលំបាករបស់ភរិយាបងប្រុសឧបិសំណាងដែលបងបានធ្វើការជម្រាបជូនជាពិសេសនោះគឺឥឡូវនេះគាត់បាទមានការខ្វះខាតមែនទែននៅមើលចៅចៅរហូតដល់ទៅ3នាក់ឯណោះបាទលំបាកណាស់ហើយក្មេងតូចតូច2នាក់នេះគឺម្ដាយឪពុកមិននៅទេបាទធ្វើចំណាក់ស្រុកទៅធ្វើការងារនៅប្រទេសថៃបាត់ហើយហើយចៅមួយទៀតនោះគឺឪពុកបានស្លាប់ចោលគ្រាដែលគេចាប់បងប្រុសឧបិសសំណាងជាលើកទី2នោះហើយឥឡូវទៅរៀនបាត់ហើយបាទលំបាកណាស់ហើយទិដ្ឋភាពនៅនឹងផ្ទះរបស់គាត់របស់បងប្អូនបានឃើញគឺពិតជាលំបាកមែនទែនបាទលំបាកខ្លាំងណាស់សម្រាប់ជីវិតបាទរបស់បងស្រីបាទហើយដែលជាភរិយាអ្នកទោះមនស្ការនៅថ្ងៃនេះផងដែរខ្ញុំបាននាំមកជូននៅអធិការបាទរបស់បងប្អូនសម្រាប់ជូនរបស់យើងនៅទីក្រុងឡុងប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទជូនទៅដល់បងស្រីចំនួន100ដុល្លារដែលខ្ញុំទទួលបានពីលោកយាយបាទអ្នកមីងអ៊ំស្រីបងស្រីអូនស្រីបាទនៅទីនោះបាទតាមរយៈការផ្ញើជូនពីសំណាក់បងស្រីជីមីមីផងដែរបាទភរិយារបស់បងប្រុសមីសវណ្ណរាអានេះថាការខ្ញុំសូមធ្វើការប្រគល់ជូនបងសម្រាប់បងដោះស្រាយជីវភាពឬក៏ជួយបងប្រុសអុកពេចសំណាងនៅក្នុងពលធនធានបងណាបាទបងមានពីអីសម្រាប់ថ្លែងអំណរគុណសម្រាប់ជូនយើងសូមជូនបងចាអរគុណបងប្អូនបងប្អូននៅក្រៅប្រទេសជួយគ្រប់គ្រងគ្រួសារនាងខ្ញុំអុកពេចសំណាងចាកំពុងតែជួបការលំបាកសប្ដាហ៍លំបាកមែនទែនដោយសារខ្ញុំត្រូវធ្វើលោកតាផងទៅលោកយាយផងឲ្យមើលកូនឲ្យកូនកូនគ្រប់គ្រងគ្នាដែលគេទៅចំណាក់ស្រុកទៅធ្វើកម្មកនៅប្រទេសថៃអាលីងខ្ញុំនឹងត្រូវមើលចៅដល់តែ3សប្ដាហ៍ចាកំពុងតែជួបការលំបាកមែនទែនសូមបងប្អូនខ្មែរដែលនៅក្រៅប្រទេសជួយគ្រប់គ្រងនៅកម្លាំងចិត្តដល់គ្រួសារនាងខ្ញុំផ្ដល់យថាវិការឲ្យនាងខ្ញុំរស់បន្តទៅទៀតផងចាសូមអរគុណបាទអរគុណដល់បងស្រីអធិវិការនេះគឺខ្ញុំទទួលបានពីលោកយាយហៅបាទចំនួន50ដុល្លារលោកយាយអុកសុនចំនួន50ដុល្លារចៅស្រីមុំចំនួន20ដុល្លារក្មួយស្រីលីនចំនួន20ដុល្លារបាទនាងស្រីទីលីចំនួន10ដុល្លារក្មួយពៅចំនួន10ដុល្លារយាយសនម្ដាយនិមលចំនួន30ដុល្លារបាទនាងយុវវែងចំនួន30ដុល្លារលោកយាយនុណយបាទចំនួន30ដុល្លារក្មួយស្រីរីចំនួន20ដុល្លារព្រមទាំងអាញ៉ាក់ជិតខាងផងដែរបាទហើយអធិការនេះខ្ញុំទទួលពីបងប្អូនលោកយាយអ៊ំបងស្រីអូនស្រីបាទនៅទីក្រុងឡុងប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកតាមរយៈបងស្រីជីមីមីចបាទហើយក្នុងនោះទឹកប្រាក់ទាំងអស់គឺមានចំនួន285ដុល្លារដែលក្នុងនោះ10ដុល្លារថ្លៃផ្ញើថវិកាមកហើយ100ដុល្លារដូចប្រជាជនបានឃើញហើយលោកយាយអ្នកមីងបងស្រីបងស្រីបានឃើញហើយគឺខ្ញុំបានប្រគល់ដល់ដៃភរិយាបងប្រុសអុកពេចសំណាងហើយតែជាអ្នកទោះមេស្ការកំពុងជាប់ពន្ធនាគារយ៉ាងអយុត្តិធម៌ជាមួយនឹងបងប្រុសវិសវណ្ណរានៅពន្ធនាគារព្រៃសរឯណោះបាទហើយថវិកា100ដុល្លារទៀតដោយវីដេអូមុនខ្ញុំបានបង្ហាញហើយគឺប្រគេនទៅប្រសង់បាទភាខាភិរេនបាទនៅនឹងវត្តអាស្លែងហើយនឹង40ដុល្លារគឺយកទៅជូនបាទអ៊ំប្រុសអ៊ំស្រីដែលជាម្ដាយនិងឪពុករបស់បងប្រុសពុទ្ធីប
ាទហើយនឹង $35ដុល្លារគឺសម្រាប់ការធ្វើដំណើរបាទនឹងជួយសម្រាប់ជីវភាពរបស់ខ្ញុំដែរបាទគឺថាពួកយើងអត់មានជីវភាពល្អប្រសើរទេគឺលំបាកដូចគ្នាបានបងប្អូនសូមជួយជួយយើងខ្ញុំថ្លែងត្រៃអរនិងថ្លែងអំណរគុណចំពោះលោកជីលោកតាអំពូបងទាំងអស់សូមជួយប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនហើយប្រសិនបើអស់លោកនាងបាទចង់ចូលរួមក្នុងការផ្តល់ជូនមកដល់ក្រុមគ្រួសារអ្នករងគ្រោះដតីផ្សេងទៀតឬក៏ភរិយាបងប្អូនអង្គិចសំឡេងនេះជាបន្តក្តីបាទសូមអញ្ជើញតតមកខ្ញុំបាទបាទតាមរយៈលេខទូរស័ព្ទដែលមាននៅលើវីដេអូនេះស្រាប់បាទឬក៏តាមរយៈ Facebook ផ្ទាល់របស់យើងខ្ញុំបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទចៅរៀងនេះលោកទីមកកូននោះសាធុមកសាធុមកកូនសាធុមកកូនអូយបាទប៉ុណ្្នឹងហើយនៅឆ្លៀតសាធុទៀតបាទងក់ចាបាទក្មេងក្តៅស្អោះបាទអរគុណចឹងសូមជម្រាបលាបាទសូមត្រឹមជួយខ្មែរមិនដែលនឹកស្មានខ្ញុំត្រូវព្រួយប្រាណអំពើសាមានអប្រីទូរយុទ្ធជួបពន្ធនាគារទៀងគ្មានកំហុសដៃត្រូវជាប់ក្នុងក្នុងនាមមានឈ្មោះជាអ្នកនយោបាយរស់នៅប្រជ្រៀតចង់អៀតម្លេះទេមិនហ៊ានតូចតាក្នុងមណ្ឌលកែប្រែនៅឯព្រៃសបន្ទប់4ម៉ែត្ររស់ទៀងត្រដទឹកល្អងកកម៉ៃរឹងដូចថ្មប្រឹងត្រដោ